បាទនេះគឺជាបណ្ណាល័យបារាំងដែលគាត់ទំតែកសាងហើយបាទកំពុងតែកសាងហើយហើយមានកូនសិស្សកំពុងតែអង្គុយរៀនអង្គុយធ្វើអីហ្នឹងតើហ្នឹងអង្គុយរៀនកំពុងអង្គុយធ្វើអីគេញ៉ាំអីគេញ៉ាំអីគូសាលាបណ្ណាល័យបាទបណ្ណាល័យបារាំងអូញ៉ាំអីគេគុនញ៉ាំអីគេញ៉ាំអីគេញ៉ាំអីគេហ៎ឆាបជិះឆាបជិះញ៉ាំអីគេញ៉ាំនំអីគេអាហ្នឹងមកកញ្ចប់500 1000អូបោលុយណោះទៅតែ1000អើល្អអានេះទស្សនភាពស្រស់មកទៅណាគោទៅ bathroom គោ bathroom នំហ៎ណាយប្លុកប៉ណ្ណឹងបានហើយបាយបាយជួបគ្នាក្រោយទៀតថ្ងៃហ្នឹងថតតែប្រកយបន្ទប់ទឹកហ្នឹងថតអីហ៎